Home 29 English class. My. So it's all. It's correct. Everyone understand about it. ឡើងយល់ពីចំណុចរបស់ហ្នឹងឯងគឺចាំយើងនិយាយពីពីយើងពីក្នុងនេះយើងមកបញ្ញាក្នុងឡំនេះតែគេរបស់ហ្នឹងវាចេញពីវា word and sound គេហ្នឹងវាមាននៅក្នុងក្រុមតែមួយ word នេះវាក្នុង sound តែមួយគឺតោះថាវា fish it is and is okay ពីក្នុងក្រុម sound តែមួយទេគាត់វាខុសគ្នាក៏តែ sound តែមួយមួយទៀតមាន tree he she and we អញ្ចឹងនៅក្នុងទាំងអស់ហ្នឹងវានៅក្នុងក្រុមមួយគ្នាគឺស្រាប់គេគឺ e in root to you to in that form គេទៅតបពីទាំងអស់ហ្នឹងទាំងអស់ហ្នឹងពីមុនមកបើសិនយើងអត់យល់ពីអត្តន្តិយើងមិនចេះចម្លែងមកដូចចឹងអត់ត្រូវដល់តែមានគេហៅថា care ឬក៏គេហៅថា I these am and she he ពីមុនប្រទេសសាំទេន